ហេចាប់ដៃមិញហេយូយូទៅលីលើលីលើចាប់ដៃតែមិនខ្ញុំបខំវាខ្ញុំកុំនងខ្ញុំថ្ងៃនេះគឺអត់ខ្វល់ចម្ងាយគឺវាឲ្យវាឃើញវាជាលោកទៅចិត្តគាត់ទៅចាប់ចិត្តវាបាទតាមស្មៃចាប់មើលឃើញវាក្រាមតែយើងក៏មើលមិនឃើញទេចាប់ដាក់ហើយនឹងក្រាមមិនទេខ្ញុំដកខ្សែដកខ្សែមកខ្ញុំដើម្បីទាញវាឃើញឆ្ងាយដើម្បីវាហៅមកឆ្ងាយខ្ញុំចឹងសាក់យើងវាអត់លោតទៅចាក់ឆ្ងាយទេពេលខ្ញុំដាក់តែមកល្មមវាឃើញវាលោតទៅចាក់នេះລະບົດດັງບົດດັງຫມົດມັນມາລົດມາໄດ້ຈະດາI'm
ចឹងត្រូវបឹកអត់គប់ហ្នឹងមិញលោតពីដៃទៅហើយអត់វាអត់លោតវាអត់ដើរមិញអូបាយពីថ្ងៃយកហៀនទៅតាមមើលហ្នឹង Good អត់ទៅចាប់ទីហ្នឹងដើម្បីតែរើវាយគ្នាវារៀនប្រឡាក់ចាំសាក់ព្រៀតស្អែកចង់ជើងដែររើរួចទៅតោះប៉ុណ្ណឹង